ខ្ញុំជឿថាបងអូននារីគ្រប់គ្នានៅពេលដែលចង់ពាក់អាវវាចង់ពាក់អាវ sexy ប៉ុន្តែគឺថាអត់មានភាពជឿជាក់លើខ្លួនឯងហ្មងត្រង់ថាវាឃើញខ្សែអាវឃើញអីញញ៉ៃហ្នឹងប៉ុន្តែសម័យឥឡូវនេះតើគ្នាគឺថាងាយស្រួលខ្លាំងមែនតែនហ្មងមានតែនីនីទាញបិទធុងនេះមួយចាបងអូនចង់រំចង់ពាក់ sexy ចង់វាលដល់កម្រិតណាចង់រំចង់លោតកលែងអីណាចេះអត់មានជ្រុះទៅណាណាបងអូនជាមួយនឹងនីនីផាត់ប្រភេទទេបើតែសេះវាស្អិតខ្លាំងយកតែមែនតែនហ្មងខ្ញុំជឿថាបងអូនសរសៃនៅពេលដែលគាត់ទិញនីនីផាតគឺគាត់ខ្លាចតែសួរអ្នកលក់រហូតតែខ្លាចបងខ្ញុំខ្លាចតែអត់ជាប់នឹងហ្មងនីនីផាតមកប្រភេទនេះណាតើគ្នាគឺថាស្អិតបានល្អមែនតើសំខាន់ណាគឺថាបងអូនបែកញើសបែកអីហ្នឹងគឺថាថននឹងញើសគឺថាអត់មានជ្រុះអីទេណាបើសិនជាបងអូនទិញនីនីផាតមកប្រភេទនេះខ្ញុំជឿថាអ្នកតើគ្នាប្រកាសជាសល់លុយសល់លុយយកហ្មងពេលដែលសារក្នុងមួយគូនេះហ่าបងអូនមិនមែនប្រើតែម្ដងឲ្យបោះចោលទេណាគឺថាຕົកប្រើបានច្រើនដងមែនតើលាងតែទឹកទុកឲ្យស្ងួតនេះតោះគ្នាចេញជាស្អិតមកវិញប្រើបានម្ដងហើយម្ដងទៀតយើងមានពីសែនធុង32ដល់38បងបងចង់តូចចង់ធំចង់ខ្នាតកដាលអីគឺថាមានគ្រប់ size។